ចាសសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់នៅរាល់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំអារម្មណ៍ប្រិយមិត្តមកជួបអត្ថបទព័ត៌មានមួយមានចំណងជើងថារំភើបជំនួសដោយក្តីអាណិតអាសូរខ្លោចចិត្តចំពោះក្មេងស្រីអាយុ5ឆ្នាំដែលត្រូវស្ត្រីដៃដល់ម្នាក់យកកំបិតវះមកស្របពេលម្ដាយក្មេងស្រីនេះកំពុងមានផ្ទៃពោះ8ខែទៀតពេលនេះសម្ដេចគតិប្រធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនបានឧបត្ថម្ភនៅថវិការហូតដល់ទៅចាតែមុននឹងចូលអត្ថបទព្រមាននេះកាន់តែលំអិនសូមប្រិយមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចុច Subscribe ឲ្យហើយសូមប្រិយមិត្តកុំភ្លេចចុចនឹងសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតចានៅថ្ងៃទី23ខែកក្កដាឆ្នាំ2020ម្សិលមិញនេះបើយោងតាមរយៈ Facebook Page ផ្លូវការមួយឈ្មោះកាកបាទក្រហមកម្ពុជាបានប្រាប់ឲ្យដឹងថាកាកបាទក្រហមកម្ពុជាដោយក្តីអនិតអាសូរចំពោះកុមារីអាយុ5ឆ្នាំដែលរងគ្រោះថ្នាក់ធ្ងន់ធ្ងរដោយកំបិតឆូតផ្ទៃមុខកច្រមុះនឹងដៃនោះនៅថ្ងៃប្រហ័សទី23ខែកក្កដាឆ្នាំ2020សម្ដេចគតិប្រធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាបានចាត់ឲ្យលោកជំទាវពុំច័ន្ទទីនីអគ្គលេខាធិការកាកបាទក្រហមកម្ពុជាជួបសំណេះសំណាលសួរសុខទុក្ខជាមួយម្ដាយឪពុកកុមារីឡាម៉ាវីលីយ៉ាអាយុ5ឆ្នាំដែលកំពុងព្យាបាលរបួសនៅមន្ទីរពេទ្យកុមារជាតិចាព្រមទាំងផ្ដល់ការឧបត្ថម្ភថវិកាចំនួន5លានរៀលគ្រឿងបរិភោគនិងសម្ភារៈប្រើប្រាស់មួយចំនួនដើម្បីជួយសម្រាលការលំបាកនិងការព្យាបាលចាក្នុងឱកាសនោះលោកជំទាវអគ្គលេខាធិការបានពំនួមប្រសាសន៍របស់សម្ដេចគតិប្រធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនដែលផ្ដាំផ្ញើសួរសុខទុក្ខនិងក្តីអាណិតអាសូរយ៉ាងពន់ពេកចំពោះកុមារីដែលទទួលរងគ្រោះថ្នាក់ដោយស្ត្រីដែលដល់ម្នាក់យកកាំបិតវះមកដោយសារតែក្មេងៗឆ្លោះគ្នាហើយជួបគ្រោះថ្នាក់បែបនេះចាស្របពេលដែលម្ដាយកំពុងមានផ្ទៃពោះ8ខែផងចាលោកជំទាវបានលើកទឹកចិត្តនិងផ្ដាំផ្ញើឲ្យថែទាំសុខភាពឲ្យបានល្អដើម្បីសុខភាពកូនក្នុងផ្ទៃហើយអនុវត្តតាមការណែនាំរបស់គ្រូពេទ្យនិងជូនពរដល់កុមារីលីយ៉ាឆាប់បានជាសះស្បើយឡើងវិញចាលោកញ៉ងវ៉ានីនិងលោកស្រីហុងគឹមលៀងត្រូវជាឪពុកម្ដាយរបស់កុមារីរងគ្រោះថ្នាក់បានសម្ដែងនៅការដង្គូនយ៉ាងជ្រាលជ្រៅចំពោះសម្ដេចគតិប្រធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនដែលបានកិត្តគូយកចិត្តទុកដាក់ចំពោះទុកលំបាករបស់ប្រជាពលរដ្ឋរងគ្រោះថ្នាក់ដោយគ្មានការរើសអើងអ្វីឡើយចាអត្ថបទក្នុងព័ត៌មាននេះមានតែប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតពី Channel យើងខ្ញុំសូមប្រិយមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា